បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាបាទចឹងថ្ងៃនេះយើងនឹងសិក្សានៅមេរៀនរបស់យើងជាបន្តទៀតដែលកន្លងមកគឺមានការខកខានអស់ជាច្រើនថ្ងៃហើយដែរអញ្ចឹងយើងនឹងបន្តទៅមេរៀនរបស់យើងតែម្ដងដែលយើងនឹងសិក្សាទៅលើ chapter 1ថាជំពូកទី1 at a new school បានថានៅឯសាលាថ្មីមួយ Unit 3 បានថាមេរៀនទី3 Why are you so naughty តែហេតុអ្វីបានជាអ្នករពឹសម្លេះ Vocabulary ខ្ញុំប្រែថាពាក្យកន្លឹះឬក៏វគ្គសព្ទបានន័យថាពាក្យដែលយើងត្រូវយល់ដឹងបាទអញ្ចឹងនេះដូចជាពាក្យ football ខ្ញុំប្រែថាបាល់ទាត់ brother ខ្ញុំប្រែថាបងប្អូនប្រុស good student ខ្ញុំប្រែថាសិស្សល្អឬក៏សិស្សពូកែ sit down ខ្ញុំប្រែថាអង្គុយចុះ listen ប្រែថាស្ដាប់ talk ប្រែថានិយាយ same ដូចគ្នា everyone អ្នកទាំងអស់គ្នាឬក៏អ្នករាល់គ្នាអូខេដែលយើងនឹងសិក្សាទៅលើចំណុច tip script 1.3.5 2 បាទចឹង tip script 1.3.7 ដែលមានតួអង្គdin បាទ din nori twin បានន័យថាបងប្អូនភ្លោះរបស់ din បាទអញ្ចឹង din គាត់បានណែនាំអំពីខ្លួនរបស់គាត់ My name is din ដែលឈ្មោះរបស់ខ្ញុំគឺ din am 14 ដែលខ្ញុំអាយុ14ឆ្នាំ and am from កំពង់ស្ពឺខ្ញុំមកពីខេត្តកំពង់ស្ពឺ I love my school ខ្ញុំស្រឡាញ់សាលារបស់ខ្ញុំ Dear a football field តែមានទីលានបាល់ទាត់មួយ I love my football ខ្ញុំស្រឡាញ់បាល់ទាត់ My brother love football too ថាបងប្រុសរបស់ខ្ញុំក៏ស្រឡាញ់បាល់ទាត់ដែរ am a good student ខ្ញុំគឺជាសិស្សពូកែម្នាក់ឬក៏សិស្សល្អម្នាក់ I sit down ខ្ញុំអង្គុយចុះ I listen to the teacher ខ្ញុំស្ដាប់គ្រូ I talk to my partner ខ្ញុំជជែកឬក៏និយាយទៅកាន់មិត្តដៃគូរបស់ខ្ញុំ when the teacher say នៅពេលដែលគ្រូនិយាយ when the teacher say នៅពេលដែលគ្រូនិយាយ open your book ណាបើកសៀវភៅរបស់អ្នក I open my books ខ្ញុំបើកសៀវភៅរបស់ខ្ញុំ but my brother is naughty ប៉ុន្តែប្អូនប្រុសរបស់ខ្ញុំគឺរពឹសណាស់ he doesn't sit down when the teacher say គាត់មិនអង្គុយចុះនៅពេលដែលគ្រូនិយាយ he doesn't listen to the teacher គាត់មិនស្ដាប់គ្រូ but we look the same ប៉ុន្តែយើងមើលទៅដូចគ្នា he is my twin so everyone think I'm naughty គាត់គឺជាប្អូនប្រុសភ្លោះរបស់ខ្ញុំដែលអ្នករាល់គ្នាគិតថានឹងខ្ញុំរពឹសណាស់បាទអញ្ចឹងសម្រាប់មេរៀនtip script 1.3 1.7 នេះហើយមេរៀនទី
ចំពុកទី1មេរៀនទី3របស់យើងក៏មកដល់ទីបញ្ចប់ដែរអញ្ចឹងក៏សូមអរគុណនិងសូមគោរពលាសម្រាប់បងប្អូនសិក្សានិស្សិតទាំងអស់គ្នាបាទ